ឆ្ងាញ់ញ៉ាយអោយរកផ្លែអំរងណាយបើចង់ឯស្រណុកណាយត្រូវចេញឯកែឆ្នៃក្រក្រៃគ្មានទ្រព្យដូចគេ
យមួតព្រួលប្រែបានហលកាផ្លែវិញទេនួនល្អឆ្នាំនិញទឹកជន់ឆ្នាំនិញទឹកជន់ក្រោយហួតព្រួលប្រែបានហលកាផ្លែវិញទេនួនល្អអូនយំមិនប្រសាយើងត្រូវហែលឆ្លងកំឡាយសើមងណាចំពិសីកំឡាយសើមងណាចំពិសីអើយណាចំពិសីសង្ឃឹមថ្ងៃមុខផុតដំតាមលបើខ្លាយបានផលតាមបែបផ្លាស់មិនអំណរថ្ងៃថ្មីយ៉ា